买高明要买高明的。សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានគណៈបកនិងនាយវិស័យកសិកម្មហ៊ុនសែនដែលជាមុនមកទៅនៃការរីកចម្រើនគ្រប់វិស័យដូចសម័យនេះនេះដល់ការអភិវឌ្ឍប្រទេសជាតិចងចាំជានិច្ចនៅគុណអំណាចទេពសថាសៀងកម្ពុជាញ្ញអនុប្រធានទី1នៃរដ្ឋសភាជាទីគោរពដល់ពុពុសូមទីគោរពជាជំនះ7មករាបានសង្គ្រោះអាយុជីវិតនៃពុយសាសប៉ុលពត7មករាជ័យជំនះ7មករាឯករាជ្យសេរីភាពប្រជាធិបតេយ្យសមាជិកសមាជិកការនិយាយថាបានយកជាអាការទៅអបអរសាទរយ៉ាងធ្ងន់ធ្ងរបំផុតព្រោះ2មករា2019អំពីដំណាក់កាលជាប្រវត្តិសាស្ត្រដែលយើងបានឆ្លងកាត់បណ្ដាមេរៀនដ៏មានតម្លៃរបស់ខ្ញុំបានរំលឹកការពីថ្ងៃទី29ខែធ្នូថ្ងៃ17មេសាឆ្នាំ1975របបសាធារណរដ្ឋខ្មែរក្នុងតែមួយប្រពៃណីក្នុងនោះបន្តពីសិទ្ធិមាន5ឆ្នាំរាជធានីអង្គការអន្តរជាតិបានបង្ហាញថាអ្នកលោកក្នុងក្រុមប្រឹក្សាតាមបណ្ដាប្រទេសទាំង3កម្ពុជាតែមួយប្រទេសរបស់ប្រទេសកម្ពុជាគឺបានបាត់អូហាដែលយើងទាំងអស់គ្នារីករាយទីប្រទេសលើកទី40និយាយបំពេញអញ្ចឹងគ្រប់រូបព្រមទាំងប្រជាជនដែលមានយើងចង់ដឹងហើយទទួលបានប្រជាជនកម្ពុជារហូតដល់ពេលនេះតើមានអ្វីខ្លះមហាគុណជីវិតដើម្បីបំផែតតស៊ូក្រុមដោះប្រជាជាតិនៅប្រកបដោយអត្តន័យយ៉ាងស៊ីជម្រៅនិងបានផ្ដល់នៅអន្តរលើកម្ពុជាស្មារតីថែរក្សាសាមគ្គីភាពអាយ